តែជាធម្មតាពេលណាយើងបាត់បង់មនុស្សជាទីស្រឡាញ់ឧទាហរណ៍ថាឪពុកម្ដាយស្លាប់ទៅប្រពន្ធកូនឬក៏សាច់ញាតិដែលជាទីស្រឡាញ់របស់យើងបាត់បង់ជីវិតទៅអានឹងជាសាមញ្ញជនប្រតិជននឹងតែតែសោកសម្រេងខ្លាំងណាស់យំសោកបោកខ្លួនរហូតដល់អ្នកខ្លះស្លប់ស្ទើរតែបាត់បង់ជីវិតទៅទៀតក៏មានដែរហើយបើឧទាហរណ៍ថាយើងអត់មានវិធីសាស្ត្រដើម្បីសម្រាលអាទុក្ខសោកនឹងចេញពីចិត្តទេអារម្មណ៍វាវល់វល់ហើយយើងអត់សូវមានពេលវេលាបានបំពេញបុណ្យកុសលដល់អ្នកដែលស្លាប់ទៅនឹងឲ្យបានសំរុំឯងយើងដូចថាលវលតែទុកសោកខ្លួនឯងទៅតែអញ្ចឹងមិនបានរៀបចំដំណើរឲ្យអ្នកដែលធ្វើដំណើរទៅជាតិមុខនឹងបានទទួលចំណែកបុណ្យពីយើងបានឲ្យច្រើនបបោឯងអញ្ចឹងខ្ញុំគិតថាភាពគិតថាបើកូនចៅនឹងឆ្លាតពីព្រោះនៅពេលដែលចិត្តនឹងស្លាប់នឹងគេហៅមរណាសន្នជីវ័នចិត្តពេលមុនស្លាប់នឹងបើឧទាហរណ៍ថាចិត្តនឹងវាទៅតោងយកអីវាទៅបដិសន្ធិក្នុងកន្លែងនឹងហើយឧទាហរណ៍ថាបើសំណោះសំណោកស្ដាយទ្រព្យសម្បត្តិអូអញលុយអញនេះអញមិនទាន់បានចែកទេអីចឹងវល់វល់ទៅកើតកំណើតជាចិញ្ចក់តកែកដៅពោះនៅនឹងទ្រពដែលយើងទុកដាក់ហ្នឹងហើយអញ្ចឹងបានជាបរមបរានខ្មែរយើងពេលអ្នកជំងឺនឹងឈឺធ្ងន់គេឲ្យរៀបចំប្របត្តិគេនិមន្តប្រសងមកសូត្រធម៌អញ្ជើញយាយតាមកនមស្ការដើម្បីឲ្យគាត់នឹងមានអារម្មណ៍ល្អពេលមុននឹងស្លាប់ហ្នឹងពីព្រោះបើឧទាហរណ៍ថាគាត់នឹកដល់អំពើល្អដែលគាត់បានធ្វើហើយធ្លាប់ធ្វើទានធ្លាប់រក្សាសិលធ្លាប់ជួយអ្នកនេះធ្លាប់ជួយអ្នកនោះអញ្ចឹងអារម្មណ៍ពេលមុននឹងស្លាប់នឹងល្អបដិសន្ធិវិញ្ញាណបន្ទាប់ទៅនឹងក៏ល្អដែរតជាប់គ្នាទៅអារម្មណ៍ហ្នឹងប៉ុន្តែបើឧទាហរណ៍ថាស្ដាយសំណោះវិលវល់ជាមួយកូនជាមួយចៅនឹងអត់ស្រួលទេហើយកូនចៅនឹងទៀតក៏គួរតែប្រយ័ត្នប្រយែងដែរពីព្រោះតើកាលណាយើងមកយំសោកបោកខ្លួននៅនឹងក្បែរម៉ែក្បែរឪក្បែរអ្នកឈឺនឹងធ្វើឲ្យគាត់ចាប់យកអារម្មណ៍នឹងលឿនណាស់និយាយអញ្ចឹងបានន័យថាអូអញ្ចឹងមិនបាច់ឲ្យសំណោះសំណោកអីទេទេថាជាប្រតិជនយើងទៅហាមក៏មិនបានដែរអានឹងចំពោះព្រះអរិយធ្នាក់ទាបនឹងក៏នៅយំដែរប៉ុន្តែគ្រាន់តែថាបើល្អគួរតែរៀបចំរំលឹកឲ្យពុកម៉ែធ្លាប់បានធ្វើបុណ្យនេះបុណ្យនេះបុណ្យនេះហើយបើថាទ្រាំបានចង់យំទៅយំនឹងក្រៅណាឲ្យបាត់ទៅពីព្រោះតែកណ្ណាយំនៅក្បែរគាត់នឹងធ្វើឲ្យអារម្មណ៍គាត់មិនល្អតែអារម្មណ៍អាជីវណ្ណចិត្តចិត្តមរណាសន្នជីវណ្ណជីវណ្ណចិត្តពេលមុននឹងស្លាប់នឹងតោងយកអីវាទៅអាហ្នឹងបើឧទាហរណ៍ថាធ្លាប់ប្រគៀនជីវោប្រសងគាត់ចុងក្រោយនឹកឃើញជីវោហ្នឹងអារម្មណ៍គាត់ល្អបដិសន្ធិក្នុងទីខ្ពស់ទៅហើយបើអារម្មណ៍ធ្លាប់សម្លាប់កាប់គេជេរគេហើយដល់ពេលចិត្តស្លាប់ហ្នឹងវានឹកឃើញអាហ្នឹងទៅហ៎
អញ្ចឹងបានចាំបាច់កូនចៅមិនមែនជួយទំនុកម្រងតែពេលគាត់រស់ព្យាបាលពេលគាត់ឈឺឯងរៀបចំចិត្តគំនិតរបស់ឪពុកម្ដាយនឹងឲ្យនឹកដល់អំពើបុណ្យកុសលពេលដែលគាត់ធ្វើដំណើរទៅនឹងឲ្យគាត់បានផ្សំជាមួយនឹងបុណ្យដែលបានធ្វើឲ្យជាមួយនឹងបុណ្យរបស់យើងផងហើយពេលដែលគាត់ស្លាប់ទៅនឹងក៏យើងរៀនដូចថាកាត់ចិត្តខ្លះទទួលស្គាល់ការពិតខ្លះថាគាត់អស់បុណ្យហើយគាត់ត្រូវធ្វើដំណើរទៅហើយចឹងអ្វីដែលល្អក្នុងនាមជាសាច់ញាតិហ្នឹងមានតែរឿងយើងធ្វើបុណ្យកុសលតេកណានុប្រទានទៅធ្វើទានជាមួយនឹងប្រសង់ជាមួយនឹងដូនជីជាមួយនឹងអ្នកណាក៏ដោយមានបាយទឹកនំចំណីជូនទៅហើយបើនឹកគាត់ខ្លាំងទេបើយើងដេកយំក៏វាអត់បានគាត់មកវិញដែរយើងមួម៉ៅដើររកគ្រូគាត់ទៅកើតណាហ្នឹងនោមទៅកើតជំងឺវិលវល់ឯងបើថានឹកគាត់ខ្លាំងទេប្រសងមុនបិណ្ឌបាតមុខផ្ទះរាល់ថ្ងៃដាក់បាតឧទ្ទិសកុសលដាក់បាតឧទ្ទិសកុសលទៅសូមឧទ្ទិសដល់លោកឪពុកអ្នកម្ដាយអីចឹងទៅហើយបើថាមានលុយច្រើនទេកសាងបណ្ណាល័យមួយចឹងទៅកសាងផ្លូវមួយចឹងឧទ្ទិសកុសលជូនអ្នកនេះអ្នកនេះលោកឪពុកអ្នកម្ដាយកូនអីចឹងទៅគាត់មួយអីចឹងទៅឧទ្ទិសកុសលពេលណានឹកឃើញដល់គាត់នឹកឃើញដល់បុណ្យដែលយើងបានធ្វើអានឹងជំនួសកុំឲ្យយើងដេកទៅសោកសង្រេងយើងអត់បានអីយើងបានទៅសោកប៉ុន្តែយើងបានទៅធ្វើបុណ្យពេលណានឹកដល់គាត់យើងនឹកដល់បុណ្យដែលយើងបានធ្វើយូរយូរទៅក៏វារសាយពីសេចក្តីទុកហ្នឹងអញ្ចឹងចាំបាច់ត្រូវតែពង្រឹងស្មារតីហើយរៀនទទួលស្គាល់ការពិតហើយរៀបចំដំណើរគាត់នឹងឲ្យបានល្អទាំងពេលគាត់ឈឺទាំងពេលដែលគាត់ស្លាប់ទៅនឹងឲ្យគាត់នឹកដល់បុណ្យពេលគាត់ស្លាប់ទៅធ្វើបុណ្យឧទ្ទិសកុសលជូនគាត់ឲ្យបានច្រើនបើនឹកគាត់ច្រើនគុំ